artifacts មានដែនកំណត់ក្រោយពេលដែលព្យាយាមនឹងស្ងៀមនឹងអតីតភរយាជាប្រពន្ធរបស់លោកសូណូថាត្រៀមធ្វើតាមផ្លូវច្បាប់ជាការឆ្លើយតបប្រពន្ធមិនខ្លាចបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវរបស់លោកសូណូនិងអតីតប្រពន្ធកាន់តែក្តៅកគក់ដោយបាយពុះគុកគុកអញ្ចឹងនៅក្នុងមួយរយៈចុងក្រោយនេះក្រោយពេលដែលអ្នកស្រីផន ច័ន្ទសុផានីបានអាងថាគឺអ្នកស្រីមិនធ្លាប់ទៅទัวបានការជួយមើលថែនឹងការជួយចិញ្ចឹមកូនអំពីដារាចម្រៀងប្របីឈ្មោះលោកសោណូនោះទេករណីនេះបានបង្កឲ្យមានការភញបាល់យ៉ាងខ្លាំងពេញម្លងទំនាក់ទំនឹងសង្គមរហូតដល់ឋានៈអ្នកស្រីច័ន្ទសុផានីហៅលោកសោណូថាគឺជាមិនស្មើនឹងสัตว์เดរាចានជាដើមករណីនេះធ្វើលោកសោណូអាងថាមិនមែនត្រឹមតែខ្លួនទេដែលមិនអាច តុបចិត្តបានសម្បីតែបងប្អូននឹងឪពុកម្ដាយរបស់លោកក៏មិនអាចតុបចិត្តបានដូចគ្នានេះគឺជាការជេរប្រមាថនិងមាក់ងាយមួយទៅកាន់រូបលោកស្របពេលដែលនៅពេលបច្ចុប្បន្ននេះតារាជំរៀងល្បីលោកសូណូនឹងជាគណៈកម្មការលំដាប់ថ្នាក់ពិភពលោក លោកកំពុងតែទទួលរងនឹងការរីកគុនយ៉ាងចាស់ដៃអំពីសំណាក់មហាជនខ្មែរជាពិសេសអតីតគូស្នេហ៍របស់លោកខៅលោកសិតតែមិនស្មើនឹងសັດដេរឆានហើយនាងយីសុតតែជាភៀកមូសារបស់លោកសោណូទាំងអស់សកម្មភាពទាំងនេះកំពុងតែឲ្យឡើយនេះអ្នកស្រីច័ន្ទសុផានីបានអំពីវនីវដើម្បីស្វែងរកមេធាវីកាពៀកក្តីឲ្យនាងរហូតនាងប្រើភាសាធៀបថាបើមិនជាលោកសោណូ បានបញ្ជាក់តែប្រមាណមិនគាត់នឹងអស់ចិត្តនឹងលែងទៀមទៀាភ្លាមដោយលោកសូណូគ្រាន់តែលើកឡើងថាតើកូនរបស់លោកជាមួយនឹងអ្នកនាងកូនរបស់លោកមិនមែនបើលោកឆ្លើយថាមិនមែននាងនឹងឈប់ដេញដល់ភ្លាម ហើយនឹងសុកចិត្តនៅតាមចិញ្ចាមផ្លុតផ្លៅក៏នាងប្រមដែរនាងបានរៀបរាប់តាំងតែពីនាងនៅផ្ទះជួលហើយលោកសូណូຕົកនាងចូលជាមួយនឹងកូននាងពិតជាឈឺចាប់ខ្លាំងណាស់ដោយຖືឲ្យនាងមិនអាចទទួលយកបានទេនៅពេលនោះយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្នរឿងរ៉ាវប្តីប្រពន្ធមួយនេះក៏កំពុងតែផ្ទុះក្រោកផ្អើលបណ្ដាញសង្គម Facebook និង YouTube នឹងក compong តែផ្ទុនៅកាយចាប់អារម្មណ៍យ៉ាងខ្លាំងចំណែទឹកភ្នែកមនុស្សស្រីធ្វើឲ្យលោកសូណូក compong តែคล้ายទៅជាមនុស្សម្នាក់ដែល compong តែឯកោដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ក្រៅពីដែលលោកសូណូបានបកស្រាយនៅប៉ុស្តិ៍ទូរទស្សន៍នៅក្នុងនោះផងដែរដោយលោកសូណូអះអាងថាគឺលោកបានជួយអរិយ្យៈពេល10ឆ្នាំមកហើយជាមួយនឹងកូននិងប្រពន្ធនេះប៉ុន្តែដោយសារតែអតីតប្រពន្ធរបស់លោកគឺមិនចេះស្កប់ស្កល់វាសំដីដល់មុតស្រួយរបស់លោកសូណូនេះធ្វើឲ្យប្រពន្ធរបស់លោកនឹងបានលើកឡើងថាសំដីមូសាខ្ញុំយកល្អខ្លួនឯងនឹងបោកភ្នែកមហាជុន ថាឲ្យប្រមាណក៏មិនគ្រប់ពិតជាថោកទាមបំផុតព្រៀបมันបាននឹងស្មាល់សัตว์เดเรฌានបើសិនជាមានអភิเนហាពិតសូមវត្ថុសាស្ត្រក្នុងโลกប្រទៀនពោឲ្យនាងខ្ញុំ បានឃើញតន់ហន់នឹងការនិយាយមូលបង្កាច់នេះសាធូកសាធូកសំដីសໍចិត្តមិយិទ្ធសໍពួយខ្ញុំរងចាំអ្នកជួយ10ឆ្នាំមកហើយឲ្យខ្ញុំនៅពេលណាសូមបង្ហាញការពិតមកថាអ្នកឯងនឹងឲ្យមិនឲ្យឬឲ្យមិនចេះគ្រប់10ឆ្នាំនេះអ្នកឯងគឺខ្លាំងចាញ់មកស្បត់មកការលាយសាធារណៈមកអ្នកឯងបានជួយដោយមិនចេះគ្រប់គឺភាសារបស់អ្នកឯងគឺចោតមកខ្ញុំ សម no ្រាប no no ់អ្នកនឹងមិនដឹងតែបណ្ដោះហើយការបង្ហាញផោតាំងជាង10ឆ្នាំនឹងមកថាអ្នកឯងនឹងបានជួយអ្វីខ្លះខ្ញុំរងចាំភៀបយុទ្ធទេសអ្នកឯងគឺនឹងគ្រួសារអ្នកជិត20ឆ្នាំហើយហើយមិនយូរមិនចាប់អ្នកឯងនឹងតន់ហន់និងវិន័យខ្ចាត់ខ្ចាយដោយដែលអ្នកឯងធ្វើមកលើខ្ញុំ ពាក្យពន្យល់ជាមួយនឹងករណីនេះស្រាប់តែលើបែបនេះលោកសូណូក៏បានបង្ហាញផុសតាំងជាច្រើនរឿងរ៉ាវអតីតប្រពន្ធដែលយកលុយពីលោកជាពិសេសដែលលោកនឹងបានផ្ដល់ថាវិការជាច្រើនដើម្បីជួយដល់កូនស្រីមិនមែនមិនបានជួយដោយអ្វីដែលអតីតប្រពន្ធនិយាយនោះទេដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទស្សនានូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like